Bình, Bình, anh cho anh vui này. Thấy được. Nó gọi anh cho luôn rồi. Làm đo màu thì gọi lên làm đo màu. Chưa bạn nào mô rồi. Mình khang xoay chứ nè bông. Mình khang xoay chứ nè. Khó nhưng mới được ấy rồi. Tốt. À khó. Bắt đi. Bật khó kìa. Tầm quân ăn đi đây. Giật thì ngon.
Đại phi đại bấy anh em tăng giá thôi mà vẫn cùi ăn chơi vẫn cùi đấy đó tài trời mà bay đi bay đây cái sự bàn tít à. Ăn lốt đấy. Sre mùi. Nâng em phía con sre mày anh chưng khom sọ khmae phía. Giọt đó. Đại trăng. Thôi thôi ấy anh sre khỏi. Chba hát chba hát. Cho mơ xe mơ, chú xe, bàn trơn. Chị tiết cụ ách lý nhé, đập sọc mai. Sở văn nít. Bót tên lươi, bót tên phóng, bót tên phóng, bót tên khuêu tích mau nô, cánh nô. Chờ mưa anh bót bên này. Clay vẫn bót ở mốc. Bong phan nan nè, can camera. Bát nè ngay bong nè can camera.
បាទហើយពងចៅពុះសัตว์ឡើង10គ្រាប់ហើយខាងផលិត5គ្រាប់ Where is it?អត់ចេញហ៎គូណានឹងប្រងនេះគូគណិតក្រុមប៉ូលី3ហើយនឹងអសាលហើយនឹងភានេះកណ្ដាលអាចារ្យអេសិតហើយនឹងពីអ្នកទៀតគ្នាគេអត់ស្គាល់ឈ្មោះណាស់លាអត់ក្បាលអេអត់ខ្វល់ដាក់ឲ្យត្រង់ទៅបងយកទីមកកងនេះហ្នឹងកងដាក់ត្រង់ត្រង់ហើយតាមើលសងខាងច្បាស់ចាស់ឡៃមើលជឿដែរបងវាស៊ីលៀសបោះចោលនេះខ្មៅអញអើទៅអូហេខ្ញុំអ្នកស៊ីបោះចោលដាក់ចូលខាងតានេះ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 អុយបងស្អុយអញខ្ញុំទេអាគ្នានេះបងអុយវាយស្អុយស្អុយនេះស្អុយណាងាប់ប្រាប់ហើយមុតជើងមុតអីទៀតបានទេបាយគណៈផឹកទឹកផឹកអូនឯងប្រឹងលូតហើយលាងដៃនឹងហ្នឹងបងណាលូតពោះណាអាដុកបងលូតពោះអាដុកលូតចូល10ម៉ែត្រទៅយើលេងវ៉ាវយើมันงอบไตเตะตัวตามไอ้มันลงตัวนั่นนี่สวานเนี่ยชนะเตียนฮะไอ้นะตอนดังไอ้บ้องชนะจ่ายตอนดังចាំអាយអត់មកបងបាញ់កាលមកនេះគូនេះលេងចប់ហើយណាបាទពេលនេះពងខាងចៅពូសាត់11ខាងគណិតកងពលលេខ3 8គ្រាប់តែដូចអត់ចាក់បាត់ហើយកម្លាំងដៃសោកំពុងដែរដុកវាយខ្សោយណាវាយស្រុតដីវត្តសាទអស់ហើយចុះបត់ខ្លីមក1ម៉ែត្រទៅអាចបាំងមួយស្វែងដល់ដៃគេបាំងហើយវាយឡើងទុំចេញទៅហើយអាចមកជួយម្លាយអត់ជួយដៃទេហ្នឹងបងបានទៅទេក៏ឈ្នះដែរច្បាញ់លវលធ្វើកែហ្នឹងឯងអាណាត់លេងនៅបងនៅនៅនៅគូក្រោយគូក្រោយអូអាយសែកដោយវិភាបានណាអឺនល្អអូនអឺនល្អសម្លេងអូនលឺតែមិនលឺព្រោះឯងលឺលឺខ្លងហ្មងសម្លេងអ
บ่าปนิปงกองโปเลข3นึง9กองจ้าวลาง11ดอลลาร์ดุกลอตาดุกลอตางบดามาลอตามអបណាលេងឌឺអមើលណាកំភ្លេចឌឺណាបងបណាឌឺដែរមែនទេឌឺឌឺបាទអ្នកស្គាល់ហ្នឹងបើអត់ស្គាល់ខ្លាចគេវាយតាមផ្លូវជួយមានធម៌បាទបាក់ជួយចិត្តខ្ញុំឈឺស្គៀតឡអេអីមកឌឺបាត់មកបាទបែរសំសម្រាប់បន្តិចកង10 11ដោអើមិនដោអើមិនខោអាចដោអីយ៉ាប់ទៅកាលេងលេងទៅតែញ៉ាំតែកាគេតោះសេះផងលេងមិនដោដោខោហើយមកនេះទីឡាយឈរថ្ងៃនេះ idol អេเดี๋ยวนะเสียงเลบอร์ชิอานนะโอ้นะเลขมาขมามาโอ้นะบ่ผีงจ้องดัดก่อหายขมาแต่ใส่บาดิแกบ่แบบไอ้ขมาน่ะซอจึงจันเปชิอานบ่ได้บ้านเรียนนั่นไงอกุนจุนเปอร์ชเนี่ยកីឡាមានឌឺបានល្អមើលតែកុំឌឺខ្លាំងពេកអត់អីទេឌឺអ្នកលក្ខណៈថាសบายណាស់មានតែឌឺលក្ខណៈថាឆ្លោះគ្នាណាពូខ្ញុំលេងតែអញ្ចឹងភូមិខ្ញុំលេងតែអញ្ចឹងបាទឥឡូវនេះដូនសវីបាទពង10 11ស្វានិត3 4ថ្ងៃនេះសាច់សាច់មានតែ3ថ្ងៃឈ្នះច្រើនតែបុកបញ្ញាចាញ់អស់ចូលប្រហែល300ហ្មងបុកបញ្ញាមកទូចចាញ់អាទូចអស់300តាមខ្ញុំមួយទៀតមកបងខាង4មកខាង4ថែមមួយទៀតឡើង5ហ្មងបាទស្វាចាញ់ពីចៅបាទចូលមើលសៀមផងចូលមើលសៀមមួយសៀមមួយមកសវណ្ណនេះអាយុប៉ុន្មាន26បង25 26ហ្នឹងណាគេញ៉ៃនឹងបងនិយាយដូចចាញ់ម្លែងពូចអញតែអញ្ចឹងពូចអញនិយាយតែអញ្ចឹងអញមិនទៀតអញឯងគន់ទេហូរដល់
าจะบาปนู่นทาจะบาปច្រើនពេកប្រយ័ត្នអាហ្នឹងមិនបាច់ព្រឹងស៊ីបាច់ទុកចិត្តលើវិញស៊ីចុយប្រែស៊ីនោះអាបានស៊ីលេងបងលេងគូក្រោយគូក្រោយលេងគូក្រោយយកហាក់ផាយគ្នានោះបងមានណាគេបងណាគេហើយហាក់ផាយគ្នានោះស្មាត់ល្អជាងផាន់ណាបំល្អបាទដុកវាយលើបាំងសាសនាមវាយលើវិហារនោះមិនល្អម៉េចអានេះអាយដលណងណងអរគុណចន់បាទឡើយពងស្មាពង11ស្មាបងអត់តន់ដឹងទេអត់តន់ដឹងអត់តន់លេងផងមិនដឹងថាឈ្នះតលេងហើយមិនដឹងឈ្នះចាញ់បាទឥឡូវពង11ស្មើដូសវិសមកកំពូលីបីវិញដាក់ចឹងអត់ផ្លែនឹងទៀតចង់ទៅលើទៀតណាប់ចូលចុយម៉ែប្របាំងវិញអត់ចឹងហ្នឹងអត់ឲ្យតែណាវែងស្រួលមើលមែនណាឆ្វេងមកដាក់មកអញ្ចឹងអត់ឲ្យតែណាមកម៉ាំងណាស់នឹងទីចាំដល់ហើយទៅដល់លឿនពេកអញ្ចឹងបិយបបៀរអស់សាច់ម៉ានអត់ទេអូនបារាំងនេះឥឡូវគេអត់ឲ្យប្រកាសទឹកលុយឥឡូវសំទោសហ្នឹងណាបានប្រកាសទឹកលុយឯងលុយគេបោកឡាយទៅរកកាត់ទៅតែលេងធំៗពេកគេចង់ខ្វាយខាងគេមកបាទឥឡូវពង11ស្មើនេះអត់12 11កំពូល3 12ខ្មៅទៅបងប្អូនថាតោះឆាន់ណាក៏ខ្មៅទេឆាន់ណាទៀតប្រោយជំនួសតានេះបានកៅឆាន់ណាមេតាអូវ៉ាពូដល់ពីញ៉ាំម៉ាញ៉ាំចូលអីបានចូលបាទចង់ហែកអត់លីងណាទៅដាក់អាយដលគាត់ខមមិនហើយនេះ10ដុល្លារសាក់ចេញទៅមែនមកចុយចុយចុយស្មាតជឿនចើនចិត្តតែឡៅអត់ដឹងនៅណានៅតែអាចារ្យជឿនអត់ឃើញផងជឿនៅក្នុងសំចិត្តឆ្វេងបាទឥឡូវពងខាងចៅឡើង13ហើយបាល់ប៉ះនៅមុំវាយហ្នឹងហើយមុំបាល់លឿនណាស់សវ៉ាត់លឿនឆ្លប់យ៉ាត់ចេះបត់នឹងសវ៉ាត់លឿនបាំងមួយមួយសោះបាល់ជួយមួយបាំងតែបត់1ម៉ែត្រ1ម៉ែត្រណាយើងឆ្លប់បាទៅបួនពេកបងមានអូនណាអូនចោលអាណាតមកលេងអូននេះអាគូអេសតលេងហើយអត់មកមើលលេងណៅអស់មកអស់មកសបាយរយ
chờ lại nó cho chờ lại cho nơi gọi lên đặt lời cho nà mà ban liền tới lên đăng tải à miền passport bông mình miền passport lang tới à miền passport bông nhầm tài khoản bông miền nè chứ nè con chờ là toàn phải khấm hay bộ toàn mang lên ba là trái hải chắp chứ cho phải chắp cái thế này đi mau hải chắp cái đâu bỏ cho tê mà ai ơi đặt cái hai chân đi đặt cho em phải đang đi đang ngủ chứ anh này đặt kia chơi đi đã đặt ăn cũng mới rồi chơi ngủ ăn đi ở phía đấy ăn đi mà chơi thì nó cứ ngoan làm phía luôn bông người kia ra cho đi đấy lộ bóng phan nào còn bụt đư à con trơn miền đư nè ตอนดังไอ้ชนะจางตอนดังบ้านแล้วแข่งจางโพสัตดับบูนไอ้แข่งกองโพลิบไบบ้านตรงดับปีที่บ้านบาร์ละครั้งชายสัตว์ดอยสุธาบ้านได้บ้านบ้านคงดับน้ำดับปีบาร์ก็คนฉันนั่นแหละก็คอนเทนต์ช่วยไล่เสียบ้าง